បញ្ហាសិទ្ធិមនុស្សនៅអំពើហិង្សានៅប្រទេសមីយ៉ាន់ម៉ានិងបានបង្កជាក្តីព្រួយបារម្ភយ៉ាងខ្លាំងសម្រាប់អាស៊ានបាទរួមទាំងពិភពលោកទាំងមូលផងដែរខណៈរបបនេះបានប្រហារជីវិតបសកម្មជនបាទក្តាបកប្រឆាំងចំនួន 4នាក់បាទកាលពីថ្ងៃទី 25 ខែកក្កដាឆ្នាំ 2021កន្លងទៅនេះដែលជាប់ពាក់ព័ន្ធទៅនឹងអំពើភេរវកម្មបាទការប្រហារជីវិតបសកម្មជនទាំង 4នាក់បានធ្វើឲ្យកម្ពុជាក្នុងនាមជាប្រធានអាស៊ាន បានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃទី 25ខែកក្កដានេះដោយបានបរិហារនិងសម្ដែងការខកចិត្តយ៉ាងក្រៃលែងចំពោះរបបយោធាមីយ៉ាន់ម៉ាព្រោះកន្លងមកសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាក្នុងនាមជាប្រធានអាស៊ានឆ្នាំ 2021ក៏ដូចជាបក្កដារដ្ឋសមាជិកអាស៊ានដទៃទៀតបានស្នើសុំដោយផ្ទាល់ទៅរបបយោធាមីយ៉ាន់ម៉ានឹង เอาพิจารณาឡើងវិញលើសេចក្តីសម្រេចផ្ដន្ទាទោសលើជនទាំងនោះបាទក្នុងនាមជាប្រធានអាស៊ានបាទកម្ពុជាបានចាត់ទុកការអនុវត្តទោសប្រហារជីវិតគឺជាទង្វើមិនអាចអត់ឱនបាននោះទេនេះបញ្ជាក់តាមសេចក្តីថ្លែងការណ៍របស់ប្រធានអាស៊ាននៅថ្ងៃទី 25ខែកក្កដាឆ្នាំ 2022នេះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតនេះដូចតទៅនេះបាទ យោងតាមការចុះផ្សាយរបស់កាសែត Global New Line of Myanmar នៅថ្ងៃទី 25 ខែកក្កដាអ្នកទាំង 4 អ្នកខាងលើត្រូវបានកាត់ទោសប្រហារជីវិតកាលពីខែមករាកន្លងទៅនៅក្នុងការកាត់ក្តីបិទទ្វារមួយដែលចោទពួកគេថាបានជួយកងជីវពលក្នុងការប្រយុទ្ធប្រឆាំងនឹងកងទ័ពដែលបានដណ្ដើមអំណាចក្នុងរដ្ឋប្រហារកាលពីឆ្នាំមុននិងបានបើកការបង្ក្រាបយ៉ាងបង្ហូរឈាមទៅលើគូប្រជែងរបស់ខ្លួនការប្រហារជីវិតតាមការក្រងទុកនេះបានរងការថ្កោលទោសជាអន្តរជាតិដោយអ្នកជំនាញរបស់អង្គការសហប្រជា ជាតិចំនួន 2នាក់បានហៅការកាត់ទោសនេះថាជាការប៉ុនប៉ងដ៏អាក្រក់ក្នុងការបង្កការភ័យខ្លាចដល់ប្រជាពលរដ្ឋមីយ៉ាន់ម៉ាជំនួយបញ្ហានេះដែរត្រូវបានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានអាស៊ានឆ្នាំនេះបានបង្ហាញនូវការខកចិត្តយ៉ាងខ្លាំងចំពោះទង្វើរបស់របបយោធាមីយ៉ាន់ម៉ាខណៈកន្លងទៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងជាប្រធានអាស៊ានឆ្នាំ 2021ក៏ធ្លាប់បាន
ក្រៅពីការប្រឆាំងនឹងអាសៀនលោកសូសេយ៉ាថូលោកសូមីនយូលោកឡាមីយូអង នឹងលោកអងធូរ៉ាសយ៉ាបើទោះបីជាមានការស្នើសុំឲ្យពិចារណាឡើងវិញសេចក្តីសម្រេចផ្ដន់ទាទោសលើជនទាំងនោះពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងនាមជាប្រធានអាស៊ានក៏ដូចជារដ្ឋជាសមាជិកអាស៊ានដទៃទៀតយ៉ាងណាក្តីប្រធានអាស៊ានបានចាត់ទុកការអនុវត្តទោសប្រហារជីវិតតែមួយសប្តាហ៍មុនកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី 53គឺជាទង្វើមិនអាចអត់អន់បានដែលសបញ្ជាក់ច្បាស់ពីកង
ដោយមិនបានបញ្ជាក់លម្អិតនោះទេដែលឡាច់បើតាមការបញ្ជាក់របស់ក្រមសិទ្ធិមនុស្សAAPP ប្រទេសអាស៊ីអាគ្នេយ៍មួយនេះបានអនុវត្តតាមរយៈការព្យួរករយ៉ាងណាមិញមកទល់នឹងពេលនេះមនុស្សច្រើនជាង2600នាក់ត្រូវបានសម្លាប់ចាប់តាំងពីមានរដ្ឋប្រហារយោធានៅក្នុងខែកុម្ភៈឆ្នាំ2021ខណៈអ្នកជាប់ឃុំមានជាច្រើនពាន់នាក់ផងដែរ ចំណែកក៏ដោយអាស៊ាននៅតែប្រកាន់ភ្ជាប់គោលការណ៍ដែលមានចែងនៅក្នុងធម្មនុញ្ញអាស៊ាននិងកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចក្នុងនាមប្រធានអាស៊ានកម្ពុជាក៏បានលើកបន្តនៅសម្លេងដ៏លើសលប់ក្នុងមជ្ឈដ្ឋានអាស៊ាននិងសហគមន៍អន្តរជាតិដែលជំរុញឲ្យអាជ្ញាធរទីក្រុងណៃពីដោចាត់វិធានការជាក់ស្ដែងដើម្បីអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទទាំង5ចំណុចឲ្យបានពេញលេញនិងប្រកបដោយប្រសិទ្ធភាព
Khnông niêm chia protein ASEAN Campuchia nơi tai ổng piêu vần yêu đo phía kỳ tiếng ốc ở chia viên nơi sạc ca mọc hiếp tiếng lại ná đại thuốc ở vị bắt nơi mì dân ma căn tại thật đồn đáp rìa riêng đo ca xoan tình nhiệt đòi xoan tế vị thí. Khnông chùm nó phía kỳ bịa bọn tiếng ốc nâng bằng cơ cổ thân nạ đo xoan tế phiếp xoan tế sốc nâng sẽ đập hiếp tiếng nơi mì dân ma nâng khnông đồng bắt tiếng mùl. Chiếm mức này, ASEAN nơi tài tăng chất bẩn to rì rộng vị thí xa chùi mì chặt má, ai trở lọc tờ rộng bà rộng đầy phiếp, nâng đồng nạc ca cài prai tờ rộng lợi thị bà chơi thập bà tay. Hồi xoay rộng đồng nạc sài này dụ bái đòi xoan tế vị thí chung bố bị bạch bà chạy bón, tam rộng dạ kịch xoan tình yếp bà rộng đòi bà rộng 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 bà